ខ្ញុំមានសារមួយចំនួនដើម្បីចង់ប្រាប់ញ៉ាទៅដល់ស្ត្រីពិការផ្សេងទៀតនិងជនពិការផ្សេងទៀតដែលគាត់មានពិការភាពឲ្យគាត់មានភាពរឹងមាំជឿជាក់លើខ្លួនឯងហើយថាគាត់អាចមានសមត្ថភាពធ្វើបានមិនថាអ្វីមួយគឺសមត្ថភាពគាត់ គឺតែងតែមានរឿងរៀងខ្លួនអញ្ចឹងជាពិសេសគឺគាត់ផ្ដោតកម្លាំងចិត្តឲ្យខ្លួនឯងហើយនឹងចូលរួមកុំខ្លាចថានៅក្នុងមានការរើសអើងក្នុងសង្គមមានការរើសអើងទូទៅសំខាន់គឺពួកយើងអាចធ្វើបានក្នុងនាមជាស្ត្រីពិការយើងត្រូវតែមានភាពក្លាហានជឿជាក់លើខ្លួនឯងនិងមានសមត្ថភាពខ្លួនឯងដែរខ្ញុំវិញ ខ្ញុំចង់ដាំឲ្យទៅស្ត្រីពិការគ្រប់រូបនៅពេលដែលយើងទន់ជាទន់ខ្សោយមនុស្សគ្រប់គ្នាគេមើលងាយយើងអញ្ចឹងយើងត្រូវតែរឹងប៉ឹងឡើងបើយើងមានសមត្ថភាពជំនាញអីច្បាស់លាស់ឲ្យបានល្អគឺគេនឹងលើកតម្កើងយើងហើយឲ្យតែយើងបានធ្វើល្អឲ្យខ្លាំងមនុស្សជុំវិញគេនឹងចូលចិត្តយើងហើយចា Thank you very much. Thank you.